បាទឥឡូវយើងពងតែបូមស្រះលឿងស្រះមួយទី1របស់យើងហើយយើងឃើញថាឥឡូវបានប្រមូលបកងបដាហើយគាត់ឲ្យយើងបូមរៀងស្ទើរបន្តិចរៀងបកងយើងរៀងនៅស្ទើរបន្តិចហ្នឹងហើយចាំឲ្យពូបថយមិនសិនពូតោះយើងបិទបន្តិចទៅចាំដរិតមកយើងចាំបូមបើហើយកុំឲ្យអស់ពេកបូមនៅសល់ប្រហែលជា10នាទីទៀតឬក៏5-10ហ្នឹងយូរអស់ហើយទឹកហ្នឹង